ចាសសូមជម្រាបសួរទៅកាន់អាណាព្យាបាលគ្រប់រូបក៏ដូចជាសិស្សានុសិស្សទាំងអស់ចាសអញ្ចឹងថ្ងៃនេះផងដែរនេះខ្ញុំពិតជាមានកិត្តិយសមែនតើដែលបានមកជួបជាមួយនឹងលោកសាស្ត្រាចារ្យធូផនដែលលោកគ្រូក៏បរិញ្ញាបត្រលើមុខវិជ្ជាជីវវិទ្យាចាសអញ្ចឹងឥឡូវសូមជួបលោកគ្រូទាំងអស់គ្នាណោះចាសចាសសួរលោកគ្រូចាសសុខសប្បាយលោកគ្រូបាទសុខសប្បាយចាសអញ្ចឹងថ្ងៃនេះផងដែរខ្ញុំមកជួបជាមួយលោកគ្រូដើម្បីពំនាំនៅសម្ដួលដែលកូនសិស្សគាត់សាកសួរមកកាន់ខាងសាលារបស់យើងលោកគ្រូបាទបាទចាសអញ្ចឹងពាក់ព័ន្ធនឹងសម្ដួលដែលគាត់សួរនោះគាត់ចង់ដឹងថាជីវសិស្សរបស់គាត់ឃើញមួយលោកគ្រូកន្លងមកចង់គាត់ចង់ដឹងថាតើលោកគ្រូបរិញ្ញាមានកលឹះល្អល្អបែបណាដែលបរិញ្ញាទៅធ្វើឲ្យគាត់ឆាប់ចាប់បានហើយងាយយល់លឿនលឿនឲ្យបានល្អមែនតើអញ្ចឹងលោកគ្រូបាទបាទបាទអញ្ចឹងមុនខ្ញុំឆ្លើយសំណួរនេះខ្ញុំសូមជម្រាបសួរអាណាព្យាបាលសិស្សទាំងអស់និងសួស្តីកូនកូនទាំងអស់ដែលបានសិក្សាជីវវិទ្យាជាមួយលោកគ្រូកន្លងមកអញ្ចឹងដើម្បីឆ្លើយសំណួរនេះលោកគ្រូបានដូរយុទ្ធសាស្ត្រពីរាល់ឆ្នាំលោកគ្រូតែងតែបរៀននៅមេរៀនសង្ខេបហើយបានលោកគ្រូដាក់ជាសំណួរប៉ុន្តែក្នុងឆ្នាំសិក្សានេះគឺលោកគ្រូបានដូរជាយុទ្ធសាស្ត្របញ្ចូលលំអិតទៅលើចំណងជើងមេរៀននីមួយៗហើយបានលោកគ្រូដាក់ចោតជាសំណួរហើយឲ្យកូនកូនរៀនឆ្លើយអញ្ចឹងឲ្យកូនងាយយល់នឹងបាតុភូតបញ្ចូលបាតុភូតទៅចំណងជើងនីមួយៗតាមមេរៀននីមួយៗឲ្យកូនយល់ច្បាស់ហើយបានលោកគ្រូចោតជាសំណួរចោតជាសំណួរឲ្យកូនឆ្លើយនៅសំណួរហ្នឹងអញ្ចឹងបានធ្វើឲ្យកូនហ្នឹងងាយចាំបើតែងាយចាំងាយយល់ហើយឆាប់ចេះអាហ្នឹងផ្នែកទៅលើមេរៀនឯផ្នែកទៅលើលំហាត់គឺលោកគ្រូបានផ្ដោតទៅលើកលឹះខ្លីៗហើយងាយចាំងាយយល់ហើយឆាប់ចេះដើម្បីឲ្យកូនៗហ្នឹងងាយធ្វើលំហាត់បានលឿនភាសាជាមុនហើយអាចបង្កើតនៅបំណិនជីវិតថ្មីថ្មីរបស់ខ្លួនបន្តទៀតមួយទៀតគឺខ្ញុំបានបញ្ចូលដោយយឺតយឺតហើយរកតែកលឺណាដែលខ្លីខ្លីសំនួនណាដែលខ្លីហើយក្លំដើម្បីឲ្យកូនកូនងាយយល់កាន់តែច្បាស់ហើយមានចំណេះដឹងកាន់តែប្រសើរជាងមុនអញ្ចឹងបានធ្វើឲ្យកូនកូនងាយយល់ចា៎បាទជាងរាល់ឆ្នាំបាទចឹងលោកគ្រូខ្ញុំសង្ខេបឧទាហរណ៍តើឡើងសំណួរក្តីមានរឿងក្តីគឺរៀងវែងចឹងលោកគ្រូខ្ញុំសង្ខេបខ្លឹមសារណាដែលល្អល្អហើយសំខាន់សំខាន់ដើម្បីឲ្យកាន់តែខ្លីទៅប៉ុន្តែអាខ្លីហ្នឹងគឺខ្លីមានន័យហើយនឹងខ្លឹមសារល្អទាំងអស់គ្រប់គ្រងទៅណោះបាទអញ្ចឹងទាំងអស់ហ្នឹងធ្វើឲ្យគាត់ងាយចាប់បានចាគឺខ្ញុំបើបញ្ចូលទៅលើក្លឹមសានៃមេរៀនឲ្យគាត់បញ្ចូលបាតុភូតឲ្យគាត់បញ្ចូលពីអីហើយបានខ្ញុំចោតជាសំណួរចោតជាសំណួរឲ្យគាត់ឆ្លើយឲ្យបានខ្ញុំចាប់ដើមទៅសេជាចម្លើយឲ្យគាត់ចាចឹងគាត់បានស្ដាប់ពីរដងទី1គឺបញ្ចូលបានច្បាស់ឲ្យគាត់បញ្ចូលនៅបាតុភូតសំណួរហ្នឹងហើយឲ្យគាត់ឆ្លើយទៅសំណួរហ្នឹងបានខ្ញុំទៅសេចម្លើយឲ្យគាត់ម្ដងទៀតចឹងគាត់យល់បានពីរដងចឹងគាត់ងាយចាប់បានល្អចាអញ្ចឹងដល់ពេលយើងបញ្ជាក់ម្ដងហើយម្ដងទៀតទៅគាត់ងាយស្រួលក្នុងការចាប់បានបាទបាទចាជិះនេះគឺជាកលឹះពិសេសឲ្យល្អល្អពីលោកគ្រូដែលគាត់បានចែករំលែកនៅថ្ងៃនេះផងដែរវ៉ាវវិញ្ញាសាពិសេសវិញ្ញាសាពិសេសវ៉ាវវិញ្ញាសាពិសេសវិញ្ញាសាពិសេសវ៉ាវវិញ្ញាសាពិសេស
ាពិសេសវិញ្ញាសាពិសេសត្រៀមប្រឡងបាក់ឌុបឆ្នាំ2024សិក្សាជាមួយសាស្ត្រាចារ្យល្បីៗនៅក្នុងព្រះរាជាណាចក្រកម្ពុជាដកស្រង់វិញ្ញាសាតាំងពីឆ្នាំ2015រហូតដល់ឆ្នាំ2023ព្រមទាំងវិញ្ញាសាថ្មីៗទៀតត្រៀមវិញ្ញាសាអំពីយេ E-School Cambodia ដល់នៅចំណេះចំណាញចំណូល